សូមស្វាគមន៍អ្នកដែលមានចិត្តចង់ដឹងចង់ឃើញធ្លាប់ឆ្ងល់អំពីអាចកំបាំងលោហៈធាតុចុងក្រោយទេតើមានអ្វីកើតឡើងប្រសិនបើយើងពិតជាចូលទៅក្នុងប្រហោងខ្មៅវាជាសំណួរដែលបង្កឲ្យមានទាំងការភ្ញាក់ផ្អើលនិងការភ័យខ្លាចចំពោះប្រហោងខ្មៅតូចៗដែលមានម៉ាស់ស្កាយដំណើរនឹងខ្លាំងក្លាយូរមុនពេលដែលអ្នកទៅដល់ចំណុចដែលមិនអាចត្រឡប់វិញបានគឺផ្ដេកព្រឹត្តិការណ៍អ្នកនឹងជួបប្រទះអ្វីមួយដែលអ្នកវិទ្យាសាស្ត្រហៅថា spaghettification ស្រមៃមើលកម្លាំងទំនាញដ៏ធំល្វឹងល្វើយលាតសន្ធឹងអ្នកចេញដូចជាកណ្ដៅខណៈពេលដែលច្របាច់អ្នកពីចំហៀងក្នុងពេលតែមួយភាពខុសគ្នារវាងជើងនិងក្បាលរបស់អ្នកនឹងខ្លាំងក្លារហូតដល់អាតូមរបស់អ្នកនឹងត្រូវរហែចេញវាជាដំណើរការមួយដែលមានទាំងថាមពលមិនគួរឲ្យជឿនិងតាមដែលយើងអាចយល់បានគឺស្លាប់ភ្លាមៗខណៈពេលដែលរឿងនេះស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍វាជាការមើលឃើញដ៏គួរឲ្យចាប់អារម្មណ៍មួយទៅក្នុងរូបវិទ្យាខ្លាំងនៃសកលលោករបស់យើងសូមអរគុណសម្រាប់ការចូលរួមជាមួយយើងក្នុងការរុករកលោហៈធាតុនេះប្រសិនបើអ្នកយល់ថារឿងនេះគួរឲ្យចាប់អារម្មណ៍សូមពិចារណាតាមដានសម្រាប់វិទ្យាសាស្ត្រដ៏អស្ចារ្យបន្ថែមទៀត